បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះគឺអ្នកភូមិខ្ញុំបាទមើលសាផ្ទះឈើផ្ទះបុរាណខេត្តស្ទឹងត្រែងព្រំដែនឡាវនេះបាទជាពលរដ្ឋរបៀបរស់នៅបែបសាមញ្ញបែបធម្មជាតិមើលទៅគួរឲ្យមានក្តីសុខមែនតើបាទបាទមុខលបោមានអីទេមានធ្វើស្រែចម្ការទុំលេខដីនោះលេខកោះដើមថ្នោតចោលដែរអត់ទេណាអីគេធឹកងឿស្អាតណាដើមថ្នោតខ្មៅងល់ហ្មងខ្មៅនុលហ្មងងឿអូដើម7លេខ32ទុកសិនមិនមកមិនថ្ងៃទៀតណា4 5ថ្ងៃទៀតណាបាទខ្ញុំបានឲ្យស៊ីចៃមក3 4ឆ្នាំអីមកផ្លែអូពីណាបានមិនស្គៀមសតតកូយុនលែងប្រើអាទិគូហើយអរទៅណាទៅព្រៃណាអត់ទេមកតិចទៀតអស្អាតបន្តោចាអូធ្វើកូយុនណាបាទពុកម៉ែបងប្អូនប្រិមិត្តបាទទស្សនាពីរបៀបរបបរស់នៅប្រជាពលរដ្ឋយើងនៅក្នុងទឹកដីខេត្តស្ទឹងត្រែងបាទជួបជាមួយនឹងបងកង3ខេត្តស្ទឹងត្រែងមើលនាំពុកម៉ែបងប្អូនទស្សនាជីវិតភូមិណែមើលបងបងជិះបាយកូយុនហ្នឹងបងណែអូនភាពអូនភាពចង់ជិះកូយុនណែអូគេដោះជិះបាត់ហើយអូគុំទៅទៀតយ៉ាងណាកូយុននេះដើមដូងសបោចាស់ចាស់បុរាណជំនាន់មុនគាត់ចូលចិត្តដាំដើមដូងក្បែរផ្ទះពេលផ្ទះនៅខាងស្ទឹងត្រែងនេះមានប្រាក់ជួលតែស្លាខេត្តស្ទឹងត្រែងភូមិអូត្រែលភូមិអូត្រែលធំណាស់ណាភូមិធំណាស់អូសត្វឈើពលរដ្ឋគាត់ផែយកមកធ្វើផ្ទះនៅពុកម៉ែបងប្អូនប៉ុន្តែស្រុកនេះគេថាគាត់បាំងអញ្ចឹងមិនសូវចិត្តទេព្រោះក្តៅទុកឲ្យខ្យល់វាយចូលមកត្រជាក់ល្ហើយអាម៉េចខូចកូយុនអរ៉ាខូចអីកូយុនយ៉ាបាទអើតើទិញភេសជ្ជៈមកកំប៉ុងផឹកសោះអូននេះខ្ជុងពុកម៉ែបងប្អូនបាទខ្ជុងគេដុតយកទៅលក់នៅតាមក្រុងនៅទីក្រុងណានេះលក់ឲ្យគ្រុតមកកំប៉ុងមើលបាទយករង្វាន់100លានមើលមកផឹកមិនដែរត្រូវញ៉ាំបានកំប៉ុងបានមកកំប៉ុងមកកំប៉ុងកាន់ឲ្យដូចអ្នកភូមិអូត្រែលពុកម៉ែបងប្អូននេះគឺលួងចិត្តយកសោមម៉ូតូឲ្យប៉ះសិនបើបាត់សោមម៉ូតូអត់អីជីលួងចិត្តវា
អើយកនំមួយយកនំមួយអឺលួងចិត្តកូនបើសិនបងវិសេកយំចេះដីម្ដុំយើងនេះគេធ្វើប្លង់រឹងឲ្យអត់នេះបាទគេថាធ្វើតែទៅបាត់ចូលសួរអឺបងស្រីគាត់ថាគេធ្វើឲ្យព្រោះគេពិនិត្យមើលទៅកន្លែងសរុបវត្ថុបុរាណលើយើងយកដែរតែពាក់ក្រោយគេថាចូលទៅនឹងជាប់តែមិនព្រោះក្រោយអញ្ចឹងហ៎តែគេធ្វើឲ្យតែអត់បាត់ទេចូលពាក់ក្រោយនេះបាទនេះយកលុយអាអូននោះទៅហាលមួយបាន500ទៅដេកផ្ទះតណយអីគេអត់ធ្វើឲ្យហងម្ដុំហ្នឹងសុំទយោមួយបើសុំយោមួយបើអូនទយោមួយបើបាទបាទភូមិអូត្រែលភូមិជនបទខេត្តស្ទឹងត្រែងបាទព្រំដែនឡាវអេដូរវិញហ៎ដូរវិញនេះវាដូរយ៉ាស្អីគេនេះស្អីគេកខំស្កខំកខំហ៎អូនឲ្យកខំវាបាល់ភ្នែកឲ្យស៊ីគ្រាប់អូបាល់បាល់អូបាល់អាប៉ាគោះមកខ្វាច់យកអត់មួយសិនណាអត់ត្រូវបានបានមកកំប៉ុងចុយមួយមួយកំប៉ុងមែនអឺ100លានមករួចខ្លួនបាត់មកអូដាក់អំពិលសបោផ្លែទេអេប្រើស្អាតដោះអាវទេប្រើស្អាតដោះអាវបញ្ចេញសាច់បដោះចេញសិនរូបគូយុនដកដកកន្លះសិនដកកន្លះយកទៅលឺទៅកាប់មកសិនមកចាត់ជើងចំណានខុយខុយពីដាទៅបដាអត់អីគេបងអូនឯងហ្វរ៉ានៅអាចគួដាក់ជីដាក់ស្រែយកជីដាក់ស្រែអាចគួកូនកន្លងបងបេងហ៎បងស្ក្រមយោកោប្រកាសដាក់មកយោនឹងព្រឹកហើយអឺមកអាការចូលឆ្នាំជាប់មកយ៉ាងជាប់បាទជាប់រហូតបាទរហូតអត់មានបានរមអីគេបាទតែបាច់បានខ្លួនខ្លះហ៎លេងមុខអត់មកវាសាថាឯងចូលសាប់មកមួយទៀតហើយបាទហាន់ហាន់ក៏អាណាត្រូវណោះមកអើឯងឈីកក្របផឹកដែរបាទ
អត់ហៅបងដៃព្រៃមីដៃយាយយូរដៃអឺតោះតិចសអវិជ្ជចុះតោះយកសយ៉ាងម៉េចប្រាប់មានស្ក្រមដែរហ៎បាទស្ក្រមមុខហាមុខអូអត់មានទេបងអើគាត់ដូងផ្លែច្រើនគេអត់មកកាប់លក់ណាស់ហ៎មកច្រើនពេកចុះទៀតចានេះឈើអីគេតពណ៌សនេះទៅសេកអូនេះអាស្អីខ្វើអីគេដើមសម្មអឺអើអូនភៀមបនគូយុនអានេះគេដោះទៀសចេញឲ្យចង់ជីហ៎នៅនេះគេគុយយើងកន្លែងគេអង្គុយទៀតរៀលមកដល់កន្លែងពុកម៉ែនេះត្រីរៀលយកពីទន្លេមកមកថងនេះកន្លះគីឡូទៅនេះឲ្យយកទៅប៉ាវាណាកន្លះគីឡូយកទៅប៉ាវាវាមាន5បាទកន្លះគីឡូ5000ទៅមកស្លោមជូស្លឹក7ហ៎ប៉ុន្តែស្លឹក7វារៀងខៀវហើយបើនឹកខ្ចីហើយហ្មងតែឡើយទិញត្រីរៀលយកទៅធ្វើម្ហូបទៅនៅនេះស្រួលហូបហ៎ចង់បានត្រីហូបបានភ្លាមគេយកមកដល់កន្លែងហ៎អត់ធ្វើហើយស្រាប់ទៀតណានេះធ្វើហើយស្រាប់ទៀតអូម៉ៃខ្ញុំគាត់ចូលចិត្តណាស់ត្រីនេះសោះមកគីឡូមើលមើលហឺហឺសោះនេះយកនោះទៅ2គីឡូភ្លាក៏ត្រូវត្រីនេះហ្នឹងហើយមកទៅ2គីឡូមើលដូចគ្នាទេដូចគ្នាទេបងគីឡូយក3000អឺរត់រួចទេ9000ចូលយកត្រង់បានប៉ុណ្ណាត្រីហ្នឹងអូណែស្រួលមែនតើនេះត្រីគេដឹកមកដល់កន្លែងផ្ទះហ្មងនេះអត់បាច់ដើរទៅពិបាកទេមែនពុកម៉ែត្រូវមួយអត់កន្លែងអើនោះត្រូវដែរពីថងមកហើយមកថងមកបើអត់ចុះណែឥឡូវចេះទៅយើងទៅពីទៅ9000លុយអើចំណេញ9000អីកើតអីអីអេមើលស្អីអ្ហាបាទអរគុណពុកច្រើនពុកម៉ែបងប្អូនបាទចង់សូមបញ្ចប់ឃ្លីវីដេអូប៉ុណ្ណេះដោយការបង្ហាញពីរបៀបរស់នៅរបស់ពីបរិវត្តនៅក្នុងទឹកដីខេត្តស្ទឹងត្រែងព្រំដែនឡាវបាទបងកង3សូមជម្រាបលា